ចិនព្រមមានជប៉ុនក៏អោយកវិបត្តអ៊ុយក្រែនធ្វើជាឱកាសពង្រឹងកម្លាំងយោធាខ្លួនមហាយកចិនបានធ្វើការព្រមមានជប៉ុនឲ្យគ្រប់នឹងគាំទ្រដល់លັດតផលឆ្នះឆ្នះនៃសង្គ្រាមប្រឆាំងហ្វាស៊ីពិភពលោកនឹងកំប្រើប្រាស់វិបត្តនៅអ៊ុយក្រែនធ្វើជាឱកាសដើម្បីពង្រឹងកម្លាំងយោធារបស់ខ្លួនអ្នកនំពាកក្រសួងកាបរតេចិន លោក Saul Lichen បានធ្វើការប្រមានបែបនេះនៅក្នុងសន្និសីទប្រចាំថ្ងៃកាលពីថ្ងៃប្រហស្ទី17ខែមិនិលកន្លងទៅនេះក្រោយពេលនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida កាលពីថ្ងៃពុទ្ធបានជំរុញឲ្យចិនទទួលខុសត្រូវលើបញ្ហាអ៊ុយក្រែន ជប៉ុនដែលជាមហាអំណាចសេដ្ឋកិច្ចទី3ក្នុងលោកបានចូលរួមជាមួយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចក្នុងការដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីក្រោយពេលប្រធានាធិបតី Vladimir Putin បញ្ជាឲ្យមានប្រតិបត្តិការឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈលោកមូវ៉ៃគីស៊ិដាក៏បានអះអាងថាកោះ Kuril ជាទឹកដីកំណើតរបស់ជប៉ុនដែលត្រូវបានកាន់កាប់ខុសច្បាប់ដោយរុស្ស៊ី ហើយលោកកម្ពុជាតែពិចារណាលើការកែសម្រូបយុទ្ធសាស្ត្រសន្តិសុខជាតិជប៉ុនដើម្បីពង្រឹងសមត្ថភាពការពារជាតិរបស់ជប៉ុនចំណែកអ្នកណែនាំពាក្យក្រសួងការបរទេសចិនបានថ្លែងថាកងកម្លាំងនយោបាយជប៉ុនមួយចំនួនបានព្យាយាមទាញយកផលប្រយោជន៍ពីបញ្ហាអ៊ុយក្រែនដើម្បីឲ្យមានការចាប់អារម្មណ៍ពីការកម្រៀមកំហែងពីខាងក្រៅដើម្បីពង្រឹងកងកម្លាំងយោធារបស់ប្រទេស សកម្មភាពនយោបាយជាច្រើនបានចោទផ្សាយថាមានការអំពាវនាវកັນតែខ្លាំងក្នុងប្រទេសជប៉ុនដើម្បីឲ្យមានកិច្ចប្រំពរៀងនុយក្លេអ៊ែរជាមួយនឹងទីក្រុងវ៉ាស៊ីនតោនរបស់អាមេរិកលោកស៊ូលីឈិនថ្លែងដូចនេះថាដោយសារគេដំណែលប្រវត្តិសាស្ត្រនៃការឈ្លានពានរបស់ជប៉ុនចលនារបស់ជប៉ុនក្នុងវិស័យយោធានិងសន្តិសុខកំពុងត្រូវបានក្លាមើដោយប្រទេសជិតខាងរបស់ខ្លួន លោកបានស្នើឲ្យជប៉ុនកិត្តគូឲ្យបានជួយជំរុញនិងរៀនពីមេរៀនប្រវត្តិសាស្ត្រនិងគោរពការព្រួយបារម្ភពីសន្តិសុខរបស់ប្រទេសជិតខាង។អ្នកនាំពាក្យរូបនេះបានបន្ថែមទៀតថាជប៉ុនគូតែប្រកាន់ខ្ជាប់នៅមេគីនៃការអភិវឌ្ឍដោយសន្តិភាពនិងចាត់វិធានការបន្ថែមដែលអํานวยផលដល់សន្តិភាពនិងស្ថិរភាពតំបន់។យ៉ាងក្រឡេកមកមើលចារកម្មអង់គ្លេសថារុស្ស៊ីត្រូវបង្ខំចិត្តផ្លាស់ប្ដូរយុទ្ធសាស្ត្រវាយអ៊ុយក្រែន ក្រសួងការបរទេសចក្រភពអង់គ្លេសបានបញ្ហាព័ត៌មានចារកម្មចុងក្រោយនៅថ្ងៃស្អែកនេះស្ដីពីស្ថានភាពក្នុងប្រទេសអ៊ុយក្រែនដោយបានលើកឡើងថារុស្ស៊ីត្រូវបង្ខំចិត្តផ្លាស់ប្ដូរយុទ្ធសាស្ត្រអង់គ្លេសព្រមានថាការផ្លាស់ប្ដូរយុទ្ធសាស្ត្ររបស់រុស្ស៊ីអាចបណ្ដាលឲ្យជនស៊ីវិលស្លាប់កាន់តែច្រើនក្រសួងការបរទេសបានហោះសារនៅលើ Twitter ដូច្នេះថា រុស្ស៊ីមកដល់ពេលនេះវិមានក្រឹមឡាំងបរាជ័យក្នុងការសម្ដែងគោលដៅដើមរបស់ខ្លួនរុស្ស៊ីមានការភញផ្អើលចំពោះទំហំនៃការតស៊ូដ៏ខ្លាំងក្លារបស់អ៊ុយក្រែនក្រសួងបានបញ្ជាក់ទៀតថារុស្ស៊ីត្រូវបានបង្ខំចិត្តផ្លាស់ប្ដូរយុទ្ធសាស្ត្រប្រតិបត្តិការរបស់ខ្លួនហើយឥឡូវនេះក៏កំពុងតែបន្តយុទ្ធសាស្ត្របំផ្លិចបំផ្លាញ វិធានងជាពាក់ព័ន្ធទៅនឹងការប្រើប្រាស់កម្លាំងទប់បំផ្លិចបំផ្លាញដែលអាចបណ្ដាលឲ្យជនស៊ីវិលស្លាប់កាន់តែច្រើនបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធអ៊ុយក្រែននិងធ្វើឲ្យមានវិបត្តមនុស្សធម៌កាន់តែខ្លាំងឡើងសូមរំលឹកថាចាប់តាំងពីមានសង្គ្រាមឆ្លងដែនរបស់រុស្ស៊ីលើអ៊ុយក្រែនមកជនស៊ីវិលជាង700000នាក់ត្រូវបានស្លាប់ខណៈប្រជាជនជាង3លាននាក់បានភៀសខ្លួនចេញពីអ៊ុយក្រែនទៅកាន់ប្រទេសជិតខាងដូចជាប៉ូឡូញហុងគ្រីស្លូវ៉ាគីរូម៉ានីនិងមលដាវីជាដើម យោងតាមប្រពភបរមានអាចារ្យសេរ៉ា